បាទសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនៅ Channel កម្ពុជា Love Memorial បាទបាទថ្ងៃនេះខ្ញុំបង្ហាញជូនទស្សនិកជនក៏ដូចជាបងប្អូនជាពលរដ្ឋរបស់យើងដែលតាក់ទងជាមួយនឹងការកំងឆ្នាំណាអញ្ចឹងបងប្អូនដែលត្រូវការឆ្នាំគឺបងប្អូនជាច្រើនគាត់តែងតែកំងនៅពេលដែលគាត់កំងគាត់ចង់បានភ្លាមភ្លាមអញ្ចឹងបងប្អូនកំងគឺមួយថ្ងៃមិនបានអាហ្នឹងសម្រាប់អ្នកខាត់ឆ្ងាយឆ្ងាយដូចជាពួកអីយើងក្នុងមួយថ្ងៃគឺខ្ញុំទៅចេញ3ទៅ4បងអញ្ចឹងដូចស្អែកនេះត្រូវចេញ3ទៅខាងបាត់ដបង1ខាងតកែវ1ហើយនិងខាងខាត់កដាល1អញ្ចឹងខ្ញុំត្រូវការរៀបចំយប់ឡើងអញ្ចឹងហើយពេលដែលរៀបចំយប់ឡើងអញ្ចឹងទៅបានព្រលឹមឡើងយើងអាចរៀបចំដាក់ឡានទៅហើយបងប្អូនខ្លះចាំថាតរស័តខ្លួនឯងឈឺអញ្ចឹងទៅបានត្រូវការដូច្នេះអាចខាត់ពេលហើយណាហើយមួយទៀតបងប្អូនខ្លះតេមកថាសួរខ្ញុំមានលក់ថ្នាំអត់មានលក់វ៉ាក់សាំងអត់គឺខ្ញុំជាពេទ្យសត្វគឺខ្ញុំមានទាំងវ៉ាក់សាំងមានទាំងថ្នាំបាទគឺបងប្អូនអាចត្រូវការកំងខ្ញុំអាចផ្ញើជូនបានគ្រប់ខេត្តក្រុងទាំងអស់បាទដូចជានេះបងនៅខេត្តបាត់ដំបងជាពិសេសនៅបាត់ដំបងគឺមានការគ្រប់គ្រងច្រើនគឺផ្ញើចេញជារៀងរាល់ថ្ងៃបាទនេះគឺគាត់ត្រូវការបញ្ចូលសារ៉ាងក៏ដូចជាប្រភេទថ្នាំផ្ដាសាយសង្កប់និងហៀសបោបាទហើយឆ្នាំកូនមន់ទៅវិញញាស់ឆ្នាំបៅបាទពួកប៉ារ៉ាពួកឆ្នាំចុះកម្ដៅបាទហើយនឹងឆ្នាំបៅក៏ដូចជាឆ្នាំអាប់ស្ត្រេសផងដែរបាទហើយចំណុចមួយទៀតហ្នឹងគឺសម្រាប់អ្នកខាត់តកែវិញគឺគាត់មន់ក៏តិចដែរ20ដងក្បាលអញ្ចឹងគឺគាត់ត្រូវការឆ្នាំព្យាបាលជំងឺផ្ដាសាយតកែវត្រាងផ្ដាសាយនឹងផ្លូវដង្ហើមបាទអញ្ចឹងនេះគឺជាផលិតផលសម្រាប់បងនៅខេត្តតកែវនេះគឺជាបងសម្រាប់បងដែលនៅខេត្តកដាគឺគាត់ត្រូវការសម្រាប់មនរបស់គាត់ហើយ20 30ដែរប៉ុន្តែគាត់ត្រូវការមានច្រើនមុខមានឆ្នាំផ្ដាសាយឆ្នាំកូនមនទៅបែរដាក់ពីសវកហើយនឹងឆ្នាំទុកចាក់ទៅសាយបាទអញ្ចឹងមិនធម្មតាយើងមានប្រភេទឆ្នាំទេវាក់សាំងគឺនៅក្នុងទូអញ្ចឹងវាក់សាំងគឺចេញរាល់ថ្ងៃដូចគ្នាអញ្ចឹងបងប្អូនដែលនៅឆ្ងាយក៏អាចត្រូវការកំងគឺខ្ញុំអាចផ្ញើជូនបានដោយសារតែខ្ញុំមានប្រើទូយើងប្រើទងស្នោចឹងមកយើងដាក់វាទៅយើងបាត់ស្កុតទៅចិត្តទៅគឺអាចផ្ញើជូនបងប្អូនអស់គ្នាគ្រប់ខេត្តក្រុងទាំងអស់បានបាទគឺខ្ញុំបានសាក់លបងគឺ48មកគឺអត់ទាន់បាត់បង់ភាពវិជ្ជានៅក្នុងទងស្នោនៅផងដែរបាទអញ្ចឹងវាជាអាវិជាទៀតដែលបងប្អូនដែលតែងតែទៅមកសួរថាមានលក់ឆ្នាំអត់គឺខ្ញុំមានហើយគេមកផ្ញើបានគ្រប់ខេត្តក្រុងទាំងអស់នៅក្នុងប្រទេសជាតិនៃកម្ពុជាយើងបាទក៏នៅយូរឆាប់តាមប្រភេទនៃការដឹកជញ្ជូននៃសេវានៃការដឹកជញ្ជូនហើយយល់ល្អគឺខ្ញុំចង់ឲ្យបងប្អូនកំងទៅទុកវិញពួកពេលដែលយើងចាំមន់វាតែងជួបប្រទះនៅបញ្ហាជំងឺផ្លូវដង្ហើមរាកសកុករួញកឬកូនមន់ទៅញាស់យើងត្រូវតែដាក់ឆ្នាំហើយហើយយើងយកទៅយើង delay របស់វាគឺ2ឆ្នាំបាទសម្រាប់ឆ្នាំរបស់ខ្ញុំគឺថ្មីថ្មីទាំងអស់គឺខ្ញុំដាក់ចូលមកគ្រប់មកគ្រប់នៃការលក់បាទអញ្ចឹងគឺបងប្អូនទាំងអស់គ្នាអាចកំងឬក៏ត្រូវការអាចបានកុំចាំទៅពេលឈឺសាច់យើងឈឺហើយរត់ពេទ្យទៅពេលខ្លះវាងាប់បាក់ខ្លះពេទ្យកដាលអីនោះដូច្នេះហើយបើសិនយើងយកទៅមុនយើងការពារបានការពារបានទាំងបងប្អូនទាំងអស់គ្នាអត់ពិបាកទេក្នុងការតុបស្កាត់នៃជំងឺនឹងតុបស្កាត់កុំឲ្យមានការឆ្លងរាលដាលបន្តបន្តបណ្ដាលឲ្យមន់របស់យើងងាប់ច្រើនបាទអញ្ចឹងនេះគឺជាការបង្ហាញជូនដោយសារតែមានបងប្អូនរាល់ថ្ងៃគាត់តាក់ទងមកហើយគាត់ស្មានតែខ្ញុំហ្នឹងអ្នកចិញ្ចឹមសត្វអញ្ចឹងខ្ញុំគឺជាបសុពេទ្យមរូបឬក៏ហៅថាពេទ្យសត្វហ្នឹងមិនមែនពេទ្យ day channel ទេគឺជាពេទ្យសត្វមរូបហ្នឹងអញ្ចឹងបងប្អូនត្រូវការឆ្នាំគឺបងប្អូនអាចកំងបានបាទហើយរយៈនេះខ្ញុំអត់សូវបានឆ្លើយតបច្រើនដោយសារតែខ្ញុំមានបើកវគ្គបណ្ដុះបណ្ដាលខ្ញុំរៀនបើកបង្រៀនបច្ចេកទេសចំមន់ហើយនឹងការប្រើប្រាស់ឆ្នាំយើងអាចខ្លាចជាពេទ្យសត្វមរូបហ្នឹងគឺបច្ចុប្បន្នមានសិស្សរហូតដល់52នាក់ហើយអញ្ចឹងខ្ញុំអត់សូវមានពេលធ្វើវីដេអូច្រើនហើយនឹងអត់សូវមានពេលសម្រាប់ឆ្លើយតបជាមួយបងប្អូនតាមទូរស័ព្ទក៏ដូចជាតាមបណ្ដាញសង្គមសូមអធិស្ឋានដោយសារខ្ញុំនៅកំឡុងតែម្នាក់ឯងនៅឡើយតាមទីទៀតទៅខ្ញុំមានលទ្ធភាពខ្ញុំនឹងងាយស្រួលក្នុងការចងក្រងឬក៏បណ្ដាញបង្កើតជាប្រព័ន្ធមួយសម្រាប់បងប្អូនបាទអញ្ចឹង
អត់មានអីច្រើនទេគ្រាន់តែចង់បង្ហាញបញ្ជាក់ប៉ុណ្ណឹងគឺបើបងប្អូនត្រូវការថ្នាំគឺអាចកម្មង់គឺខ្ញុំអាចផ្ញើបានគ្រប់ខេត្តក្រុងទាំងអស់នៅក្នុងប្រទេសជាតិនៃកម្ពុជាហើយសូមបងប្អូនទាំងអស់គ្នាដែលទស្សនាវីដេអូនេះមានសំណាងល្អសុខសប្បាយទាំងអស់គ្នានិងរកស៊ីមានបានបាទអរគុណច្រើនជម្រាបលា